បាទអរគុណពូបាទលោកនាងកំពុងស្ដាប់ការផ្សាយផ្ទាល់របស់កម្មវិធីក្រៃសង្គមនៅថ្ងៃនេះយើងជជែកគ្នាពីការលាបពណ៌ផាត់ពណ៌ថាតើមានផលប៉ះពាល់អ្វីខ្លះទៅលើអ្នកនយោបាយក៏ដូចជាបុគ្គលមួយចំនួននោះនៅក្នុងកម្មវិធីយន្តដងការពិតរបស់អ្នកនយោបាយខ្មែរប៉ះសិនបើលោកអ្នកមានជាសំណួរអីទាក់ទងនឹងការលាបពណ៌ផាត់ពណ៌នេះសូមទូរស័ព្ទមកកាន់ឬខ្មិនរបស់យើងគឺលោកពូមុំសនងលោកជាគណៈបកសម្បុកឃុំសង្គមពុជាតបតៃតាមរយៈទូរស័ព្ទលេខ0875505105និងខ្សែទិក0936672105បាទនៅពេលនេះបងប្អូនយើងបានចាប់អរងឲ្យអញ្ជើញចូលរួមលើកជាសំណួរឲ្យសូមអនុញ្ញាតទទួលទូរស័ព្ទខ្សែសម្រាប់លោកបាទជំរាបសួរបាទជំរាបសួរលោកបាទលោកបាទខ្ញុំឈ្មោះសរឿនតវិរិយវិញទៅខ្ញុំបាទលោកសរឿនសូមលើកជាសំណួរឬក៏ទៅចេញទស្សនៈអីឲ្យចង់និយាយបងខ្ញុំជឿក្នុងសមាគមបងប្អូនហ្នឹងជួយគេថាបាត់ទទួលទៀតគាត់ថាសមាគមគាត់ហ្នឹងតែខ្ញុំផុសមកលៀនអ្នកដែលជាប់ទៅគាត់ត្រូវទទួលទៀតតាពាក្យហ្នឹងធ្លាប់និយាយអត់អាដំណឹងហ្នឹងខ្ញុំត្រាប់បានឬគាត់និយាយអញ្ចឹងប៉ុន្តែបើឥឡូវហ្នឹងមកលៀនអ្នកកាលនោះគាត់ត្រូវទទួលទៀតទោះថាឥឡូវទៅណាអស់ហើយមកលៀនអ្នកនោះគាត់ថាពេកមកលៀនអ្នកនៅខ្ញុំចង់ឲ្យលោកទៀតបកត្រាយទៅនឹងតិចមើលតើសមាគមគាត់នោះទៅណាអស់ហើយហើយមួយទៀតតាមប្រទេសកាលពីថ្ងៃទី28ខ្ញុំលើកចាក់ផ្សាយឡើងវិញលោកមាននិយាយថាមានរឿងតើធ្វើទៅមុខទៀតមានរឿងឈប់រឿងគណៈបកប្រព័ន្ធគុំជារបស់តៃដែលលោកមានគ្រប់គ្នានោះហើយខ្ញុំលើកពាក្យមួយដែលលោកមាននិយាយថាហើយនេះជាកម្លាំងរបស់ជាបរដ្ឋណាតើអានឹងវាយ៉ាងម៉េចដែរវាព្រោះអាពីអស់ហ្នឹងលោកប្រធានមិនទៅយកមកប្រើទេថាដូចថាមើលវាជាបរដ្ឋអញ្ចឹងណាគាត់ចូលមកសម្រាប់ការធ្វើបង្កើតគណៈបកហ្នឹងអញ្ចឹងសម្រាប់ការជាបរដ្ឋមិនទៅជាបរដ្ឋទេប៉ុន្តែខ្ញុំលើកពាក្យហ្នឹងពាក្យមួយហ្នឹងថានេះជាកម្លាំងរបស់ជាបរដ្ឋហើយប៉ុន្តែដល់ពេលកម្មវិធីចាប់ផ្សាយថ្ងៃមិញវាមានលើប៉ុន្តែមិនខ្ញុំប្រាប់ទៅមានលើបាទអរគុណអរគុណលោកសេរឿនពីព្រៃវែងអរគុណដែលសូមទទួលទូរស័ព្ទមកខ្សែទៀតបាទអាឡូបាទជម្រាបសួរអាឡូឡូមែនទូនបាទជម្រាបសួរបាទពុកជិះពីខាងណាណាឡូមែនទូនអនុជានៅក្នុងផ្ទះរបស់ជម្រាបសួរពុកជិះពីខាងណាហើយប្រាប់ឈ្មោះបានទេបាទបាទខ្ញុំឈ្មោះអាចារ្យចាត់ពីតាំងកាន់ទៅខ្ញុំសួរលោកវិញ្ញាណរបស់ខ្ញុំថាខ្ញុំប្រាប់អត់លឺទេបាទអាចារ្យចាត់ទាំងកាន់ព្រៃពលយើងប្រាប់ប្រតិបត្តិខាងមុនបានដែរបាទនឹងប្រតិបត្តិនិយាយពីការលៀបពណ៌ហ្នឹងណាបាទខ្ញុំជឿជឿលោកអាចារ្យដល់ម៉ោងហ្នឹងខ្ញុំគិតឃើញថាលោកប្រធានមន្ត្រីដូជាគណៈបកមួយហើយក្រុមខ្ញុំជាគណៈបកមួយដែរហើយវាមានអ្នកនេះពណ៌ហ្នឹងមកវាប្រហែលប្រហែលមកពិសេសពីគេខ្ញុំមិនចោលប្រកាន់ពីទូទៅខ្ញុំនិយាយជាលក្ខណៈបុគ្គលដូចជាពួកអ្នកគាំទ្រពិសេសគឺពួកអ្នកគាំទ្រទៅប្រុសជាតិដូចលោកវិសាលឯងជាដើមកំពុងចាមកយកណាមើលគាត់និយាយថាលក្ខណៈបាក់អស់ហ្នឹងតែកូនជិនរបស់គណៈបាក់ប្រជាជនទេអបរំដំគណៈបាក់លោកប្រធាននឹងខំចាំបានថាអាការនេះពណ៌ឲ្យបើយើងនិយាយទូទៅទៅខ្មែរបំប្រព័ន្ធនេះពណ៌ហ្នឹងណាគឺត្រង់មកខាងហើយវាមិនទូទៅក៏អាចជឿដែរតែអ្នកមានបូហាតាក់ក្នុងអនអែបុកបុកមុខជារៀងរាល់ថ្ងៃបាទលោកចាចិត្តនិយាយសំណួរមកលោកចាចិត្តតែអាចអញ្ចឹងហើយតែទីតាំងខ្មែរនេះវាបានតបទៅប្រធានបានតបប្រហែលថាបើតែខ្ញុំហ្នឹងក៏ខ្ញុំមកមកតែជឿរាប់ចោលបន្តា
លោកចៅចិត្តហ្នឹងតែអុកយូរនេះដែរអាក្រុមចិត្តមិនមិនណាក្រុមខ្មែរទេណាបាទតែឯងទៀតឯងនៅអារ៉ុនអាមេរិកអារ៉ុនបាក់កម្រែងដែរចាំបានដៃក៏តែខ្មែរទៀតណាអត់ដឹងខោដឹងដើរដូចលោកវិសាមុខដាក់នេះអត់ដឹងណាតែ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 ចាំបានការយើងធ្វើនយោបាយពិតណាស់ហើយយើងប្រកាសគណៈបាជិជនប៉ុន្តែយើងយកឲ្យតែប្រឆាំងយើងយកអាកំណត់ត្រឹមត្រូវរបស់យើងណាយើងទៅអញ្ចឹងលោកចាចាត់សូមសង្ខេបឲ្យលោកជាសំណួរលោកចាចាត់ហៅបាទខ្ញុំមិនអនុញ្ញាតឲ្យបច្ចេកមតិយោបល់យូរទេបើសិនជាមិនមានសំណួរសូមអភ័យទោសដូច្នេះសូមទទួលទូរស័ព្ទមកខ្សែទៀតលោកចាចាត់មិនមានសំណួរទេប៉ុន្តែលោកជាយោបល់ច្រើនបាទអរគុណបាទឥឡូវសូមទទួលទូរស័ព្ទមកខ្សែទៀតលោកបាទជំរាបសួរលោកបាទជំរាបសួរបាទបាទលឺច្បាស់ហើយបងចេញពីខាងណាខ្ញុំងួរទៅធួងតើគឺពងឆ្នាំទៅទីម្ល៉េះបាទគួយភូមិភូមិពីពងឆ្នាំបាទសុំចេញពូបាទខ្ញុំឆ្លោតតែមកលើលោកនងលោកគាត់និយាយថាបើត្រណាមិនមានវត្តតែមានគាត់ទេសុំចូលទៅទីគាត់ណាហើយសុំមកដៃចូលទៅទីគាត់ឲ្យមករៀបគាត់ទៅបោះចូលដែរបើតែគាត់វិញមកមកណាគាត់កំសខាតំរ៉ាទីកំសខាតំរ៉ាទីតែគួរកំសខាតំរ៉ាទីមានវត្តមាននោះឡើងតែអត់ទេមកនិគាត់ទេខាទៅទេហើយគេមកខែទៀតមិនទាន់គាត់យកមកគាត់មកមកឆ្នាំទេណាពីដៃទៅឈ្មោះគាត់មកលេងមកគាត់ចុកចិត្តលេងទូទៅអរគុណមេបេបាទអរគុណលោកភូមិពីខេត្តកំពង់ឆ្នាំងដូច្នេះសូមទទួលមកខ្សែទៀតមុនបកគលជាមួយទៅវិញរបស់យើងបាទអាឡូបាទជំរាបសួរអាឡូជំរាបសួរទីកបាទជំរាបសួរពុកនិយាយពីខាងណាបាទខ្ញុំសកម្មភ្នំពេញបាទបាទអរគុណលោកសុក្រិតអញ្ជើញបាទខ្ញុំតាមគួរទៅលោកវទានទីសូមលោកវិញបោះត្រៃថាតើមុននឹងជាប់នយោបាយរដ្ឋមន្ត្រីគឺផ្ដើមចេញពីអ្វីខ្លះបានអាចទៅបានជារដ្ឋមន្ត្រីបានសូមឲ្យលោកវិញបោះត្រៃឲ្យពួកក្រុមកម្មមុខមួយចំនួនណាបាទនិយាយតែបំពេញណាបំពេញថាបញ្ហាដែរសមាជិកតំណាងរាស្ត្រតែខ្លួនជាប់បាក់ខ្លួនជាប់ control ណាណានិយាយដោយកាយត្រឡប់កប់ជាន់អត់មានយកពីអាដែងច្បាប់អីយើងមកនិយាយតោះនិយាយគ្មានមូលដ្ឋានមកណាអានេះរឿងមួយរឿងទីរឿងវាពណ៌ណាតែរឿងវាពណ៌នោះគឺវាពីរឿងមកបាក់នយោបាយណានៅក្នុងប្រទេសកម្ពុជាយើងប្រកាន់យករបបរដ្ឋាភិបាលទី18សេរីពហុបក្សមានន័យថាចាប់ពីទី5ឡើងទៅអញ្ចឹងប្រជាពលរដ្ឋមានសិទ្ធិចូលរួមក្នុងការក្នុងការបង្កើតបកនយោបាយក្នុងការចូលរួមក្នុងជីវភាពសេដ្ឋកិច្ចសង្គមបព្វធម៌សាសនាឡាឡាណាអានេះលោកគាត់ថាធម្មដូចណាហើយអញ្ចឹងលោកកម្មសខាគាត់ឲ្យតបណាបង្កើតមកគាត់ថាតែជាគណៈបកប្រជាជនអ្នកបង្កើតអញ្ចឹងឥឡូវលោកប្រធានបោះប្រាយយ៉ាងណាបើបតនាជាការបោះប្រាយរបស់លោកប្រធាននឹងថាលោកកម្មសខានឹងទឹកជាបំពេញលើថាធម្មដូចមែនបើបញ្ញាបាយរបស់នឹងមានវិធានការយ៉ាងណាទៅលើលោកកម្មសខាបាទអរគុណអរគុណលោកសក្កាបាទដូច្នេះយើងទទួលសំណួរបាន2-3រូបហើយសូមអរគុណសំណួរទៅលោកពូតំណងសំជិញបាទ